កាលៈទេសៈនេះស្នើំលំដាប់ពិភពលោកស្រួងភីវីលើកឡើងថាក្តីសម្ពិនរយៈពេល10ឆ្នាំបានคลាយជាការបិនកាលៈទេសៈនេះស្នើំលំដាប់ពិភពលោកស្រួងភីវីបានលើកឡើងថាក្តីសម្ពិនរបស់ខ្លួនរយៈពេល10ឆ្នាំដែលចង់ប្រគួតលើទឹកដីកម្ពុជានិងដំណើរការកម្ពុជាคลាយជាការបត់ហើយក្នុងព្រឹត្តិការស៊ីហ្គេមលើកទី32ដែលជាប្រវត្តិសាស្ត្រនាពេលដ៏ខ្លីខាងមុខនេះ កលករណីសរោងពវីបានឥឡឹងនៅពេលមកដល់កម្ពុជាថាវាពិតជារឿងរំភើបណាស់សម្រាប់ខ្លួនដែលបានមកពេលនេះក្នុងការត្រៀមការប្រកួតស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះអំឡុងខែឧសភាឆ្នាំ2023ជាងខ្លាំងរំដាប់ពិភពលោកផ្នែកវិញ្ញាសាកីឡក្រុមលើនេះបានបញ្ជាក់ថាការប្រកួតនៅស៊ីហ្គេមនេះគឺជាការបំពេញក្តីសម័យរបស់ខ្លួនផងដែរដែលរយៈពេល10ឆ្នាំមកនេះចង់ប្រកួតលើទឹកដីកម្ពុជា ចងប្រកួតតំណាងកម្ពុជាចង់ចូលរួមលើកមកមាត់កម្ពុជាលើទឹកដីកម្ពាររបស់ខ្លួនក្នុងឱកាសណាមួយឥឡូវនេះគឺបានសម្រេចហើយដែលរុគេនឹងត្រូវប្រកួតក្នុងព្រឹត្តិការណ៍ស៊ីហ្គេមអំឡុងការឧបត្ថម្ភឆាប់ឆាប់នេះមួយវិញទៀតកីឡាករនីរូបនេះ នឹងចូលរួមសັບស្ាយក៏ដូចជាបណ្ដោះធនធានកីឡាករកីឡាករនេះប្រភេទកីឡាស្នូខើអាចការតាទលំទលីមានគេស្គាល់និងមានប្រជាប្រិយនៅកម្ពុជាឲ្យដូចនៅតាមបੰដាប្រទេសផ្សេងផ្សេងដែលគេកំពុងលេងកីឡាករនេះស្រួងពាវីបានមកដល់ប្រទេសកម្ពុជាកាលពីរសៀលថ្ងៃទី16មេសាកីឡាករនេះរបស់កម្ពុជានោះនេះនឹងមានការប្រកួតចែករំលែកបាត់ពិសោធន៍1នៅថ្ងៃទី20មេសាក្នុងក្លឹបប៊ីយ៉ាលលុច98 មុនឈានដល់ការប្រកួតស៊ីហ្គេមលើកទី32ខ ა ឧសភាឆ្នាំនេះ